ខែមហើយនឹងបងហឹមនភារួមជាមួយខ្ញុំបានទទួលអនុសាសន៍ប្រសាសន៍របស់សម្ដេចតេជោលោកបានណែនាំឲ្យផលិតបទចម្រៀងនេះហើយកន្លងទៅការផលិតបទចម្រៀងក៏មានការគិតការផលិតគឺផលិតបានហើយតែបារម្ភមួយថាការផលិតនោះគឺសម្ដេចលោកអឺបានន័យថាលោកចូលចិត្តឬអត់លោកស្ដាប់ទៅគឺព្រោះឬក៏អត់ចូលអារម្មណ៍របស់លោកឬក៏អត់អញ្ចឹងហើយបានធម្មតានៅក្នុងផលិតកម្មអ្នកនិពន្ធអស់ភាគច្រើនគឺគាត់និពន្ធបទចម្រៀងសម័យដល់អញ្ចឹងខ្ញុំជាមួយនឹងបងខែមជាមួយនឹងបងហឹមនភាបានប្រជុំគ្នាសម្រាប់ឲ្យបងខែមគាត់ជ្រើសរើសបទដែលលោកចូលចិត្តអញ្ចឹងមកដល់ពេលនេះគឺបងខែមបានជ្រើសរើសលំនាំបទដើមហើយយើងបងហឹមនភាបាននិពន្ធរហូតដល់ជាង50បទហើយហើយផែនការនៃការផលិតរបស់យើងទាំងពីរអាល់ប៊ុមមានន័យថាមួយអាល់ប៊ុមប្រហែលជា10វ៉ុលមួយវ៉ុលប្រហែល10បទអញ្ចឹងមួយអាល់ប៊ុមដែលបទលំនាំបទដើមនេះប្រហែលជា100បទហើយ melody ថ្មីទម្រង់និងអត្ថន័យបទដើមដដែលប៉ុន្តែ melody ថ្មីប្រហែលជា100បទទៀតចឹងសរុបទាំងអស់200បទហើយ200បទគេគិតថាក៏មិនសាមញ្ញពេកដែរក្នុងការផលិតហើយបញ្ហាបច្ចេកទេសនៅប្រព័ន្ធ digital យើងខ្លាចជាប់ copyright យើងខ្លាចជាប់កម្មសិទ្ធិបញ្ញាដែលធ្វើឲ្យមានការ report ផ្សេងផ្សេងប៉ះពាល់ទៅដល់កម្រងឯកសាររបស់សម្ដេចតេជោដែលជាឯកសារប្រវត្តិសាស្ត្រសម្រាប់យុវជនជំនាន់ក្រោយតាមពិតទៅជាកិត្តិយសដ៏ធំធេងនិងខ្ពង់ខ្ពស់ណាស់ដែលខ្ញុំបាទក៏ដូចជាក្រុមការងារបានទទួលសិទ្ធិពីសម្ដេចតេជោក្នុងការផលិតនៅអាល់ប៊ុមកម្រងបទចម្រៀងប្រវត្តិសាស្ត្រនេះព្រោះបទចម្រៀងទាំងអស់នេះគឺបង្ហាញពីទស្សនវិជ្ជាការតស៊ូរបស់សម្ដេចតេជោនិងសម្ដេចគតិប្រតិដ្ឋគុណរីដែលលោកបានតស៊ូចេញតាំងពីប្រវត្តិតាំងពីលោកចេញតាំងពីក្មេងវត្តរហូតទៅដល់រត់ចូលព្រៃរហូតទៅដល់សង្គ្រោះរហូតទៅដល់មកដល់សប្តាហ៍ថ្ងៃនេះសូម្បីតែខ្ញុំបើសិនជាខ្ញុំមិនបានទស្សនារឿងហ្នឹងក៏ខ្ញុំអត់ដឹងពីសាច់រឿងនៃការតស៊ូរបស់លោកដែរអញ្ចឹងហើយនេះគឺជាការចូលរួមមួយសម្រាប់ចូលរួមផ្នែកមួយទោះបីក្នុងអង្គភាពយើងមិនអាចមានលទ្ធភាពក្នុងការចូលរួមអ្វីធំដុំប៉ុន្តែយើងចូលរួមជាផ្នែកមួយក្នុងការថែរក្សាប្រវត្តិសាស្ត្រសាច់រឿងប្រវត្តិសាស្ត្រជូនលោកតែពិតរឿងគឺបានផលិតចប់សពគ្រប់នឹងបានផ្សព្វផ្សាយរួចរាល់ហើយប៉ុន្តែមិនទាន់មានបទចម្រៀងដែលបង្ហាញពីទស្សនវិជ្ជានៃសាច់រឿងនេះទាំងស្រុងអញ្ចឹងក្នុងរឿងភាពយន្តភាគខ្នាតធំនេះគឺយើងផលិតបទចម្រៀងរហូតទៅដល់2អាល់ប៊ុមហើយក្នុងមួយអាល់ប៊ុមរហូតទៅដល់10ហូល